Ok, số sau đây bông phone rồi nên ngày nay nhưng mà update ởวันđây nhưng miền nó không stock để nhưng lụa phải cho bọn nó nè bông phone. Ok. Nhưng mà em trên pi về lệ muốn hay về lệ này cứ về lệ bọc không ai hay chốt bao vía mà chốt bao vía bông phone tay từ xua nó mà chốt mấy về miền đại tông đơn này mà cú hay nó về lệ hay nó cái chậm đấy pi quạt tay nó về để bông phone tính tới nhưng đã là hồi đầu buồn của bông phone á chạy đấy ra tập pi của bạn này tại tục sự cua vậy tận hay vậy đây song khăn nơi về lệ bọc không ai này lại những bông phone đã bị trơn và lấy tu tư chắp đạch dương phở ban vú nữa cứ cái này đạch lại cái ở ban bao nhóm nhưng ban đề và cọc xài để mua được không hơi ấy chẳng tầng lơ tầng khổ buôn xuống nhưng đề tầng ngọt á thì cái lại sai cho nó dương miên cả đá mua tiền trong mà đây thằng viên miên tầm muối xem đẹp tròn bông bồn hay sạch sẵn ảnh đi cà phê cái đáy ngay cà phê tập clean nhưng đã hai ngày ấy dương phở ban vú bông bồn hay khát viên miên tầm 4 mét 9 ម៉ែត្រកន្លះ 8 ម៉ែត្រកន្លះក៏បានដែរក៏មានដែរយើងអាចកំងបងប្អូនអាចកំងបានហើយដែកនេះគឺដែករបស់ជប៉ុនហ្មងវាហៅតុងដឺណាយើងពលាវាអស់មកចាំយើងរឹតវាអាហ្នឹង3ទឹកបងប្អូនហើយអវ៉ាន់លេខបាល់យើងមានតាមលេខរបស់វាលេខ1លេខ2អញ្ចឹងបងប្អូនអាចត្រូវការអាចតាក់ទងបានទេបងប្អូនអវ៉ាន់ដែលបងប្អូនភាគច្រើនតែមកសួរខ្ញុំថាមានអត់អាចរហ្នឹងណាឥឡូវខ្ញុំមានហើយបងប្អូនចាំបងប្អូនអាចតាក់ទងតាមលេខនេះបានអានេះប្រើយូរបងប្អូនទិញទៅប្រើរាប់ឆ្នាំអានេះទុកវាđểស្រួលទៅបានហើយខ្ញុំថែមខ្ញុំដាក់ស្រាងឲ្យជាមួយដែរណាអូខេចូលមកដល់អំពូបងប្អូនអំពូបងប្អូនអាសាទិញរបស់ខ្ញុំដែរតែសារនេះខ្ញុំ review ឲ្យល្អិតហ្មងទៅហេតុអីបានយើងត្រូវការដាក់អំពូវាអំពូជាទូទៅយើងដាក់តែ4គ្រាប់បានហើយក៏ភ្លឺដែរបងប្អូនតែបើបងប្អូនចង់ភ្លឺខ្លាំងយើងថែមមកគ្រាប់2គ្រាប់ទៀតទៅយើងអាចយក200វ៉ាត់ទៅដាក់ចំកណ្ដាលអញ្ចឹងពេល highlight យើងបើកតែ2ហ្នឹងទៅបានហើយអូវាត្រជាក់ភ្នែកដែរក៏ភ្លឺដែរហើយអំពូមានពណ៌ក្រហមពណ៌សអញ្ចឹងណាហើយអត្ថប្រយោជន៍របស់វាបងប្អូននៅពេលដែលដាច់បងប្អូនស្រួលទេព្រោះដោយសារតែយើងប្រើខ្សែ4អញ្ចឹងពេលឡើងដោះដូរឲ្យវាធូរបើយើងប្រើអំពូច្រើនពេលដាច់អីយើងចំណាយលុយជួសជុលឲ្យច្រើនដែរអញ្ចឹងណាបងប្អូនអូខេអំពូនេះខ្ញុំធានា6ខែទៅលើការជួសជុលដាច់អីខ្ញុំផ្ញើមកខ្ញុំវិញមកខ្ញុំជួសជុលឲ្យណាបងប្អូនហើយតែបើធ្លាក់បាក់បែកអត់ទេអត់ធានាទេណាបងហើយអាវ៉ាន់យើងមានប៉ុងដែរប៉ុងនេះកម្រាស់វា2ហ៊ុនហើយកន្លាវាបែបហ្នឹងប្រើបានយូរបងប្អូននេះសាច់វាល្មមលេងខ្ញុំលក់នេះលក់ដាច់ចេញរាល់ខែនេះ3ឈុត4ឈុតរាល់ខែអត់នេះទេអូខេបងប្អូនវីដេអូមានតែប៉ុណ្្នឹងឯងចាប់អារម្មណ៍អាចឆាតមកតាមលេខដែលខ្ញុំដាក់នៅខាងក្រោមហ្នឹងបានណាអរគុណច្រើនអូខេមិញคลิกថតមកឲ្យបងប្អូនឃើញឥឡូវនេះបងប្អូនត្រូវការអាចកំងបានតាមលេខ Telegram ខាងក្រោមខ្ញុំដាក់4ខ្សែ5ខ្សែអាចតាក់ទងតាមលេខមួយណាក៏បានដែរអរគុណបាយបាយ